ីអ្នកនរគ្នាខ្ញុំបាទតារ៉ារិទ្ធដូចជាអ្នកនរគ្នាបានមើលវីដេអូទី1អញ្ចឹងគឺនេះខ្ញុំនៅប្រទេសថៃខ្ញុំមកធ្វើសិក្ខាសាលាដែលស្ដីអំពីតកតនឹងតំបន់ដីសើមឥឡូវនេះខ្ញុំកំពុងតែនៅក្នុងសួនមួយនៅប្រទេសថៃចង់ដឹងថាសួនហ្នឹងវាស្អាតមែនចង់និយាយថាវាចង់និយាយថាសួនហ្នឹងវាស្អាតមែនអូខេឥឡូវនេះខ្ញុំចាំមើលបើសិនជាមានពេលដំណេកជាងនេះទៀតខ្ញុំនឹងថតប៊ីរ៉ូបានច្រើនដើម្បីអ្នកនរគ្នាបានមើលប៉ុន្តែឥឡូវនេះខ្ញុំកំពុងតែដើរលេងមើលសិនដើរតេះវាមើលសិនព្រោះមានអារម្មណ៍ថាវាធំមែនតែដីច្រើនហាក់តាមែនតែនទៅអូខេហ្នឹងហើយមានច្រើនទៀតចាំមើលខ្ញុំដើរថតវាសួនដឹងអាសួននេះអូខេមានសិនជាមានយូកបើសិនជាមានកង់ជិះហើយស្អាតបើសិនជាមានជិះសុំកង់ជិះអូខេកង់ជិះអូគួរខ្លាចគេវិញកោវាមកជុំអូនេះសត្វគេនេះគឺជាសត្វយ៉ងពូវិញវិញអូអមរំនេះឆ្លាតច្រើនមែនតើហេគាត់កិនជិនជាវៀតណាមគាត់មកធ្វើសិក្ខាសាលាជាមួយខ្ញុំដែរដល់ដូចមានឃើញមិញនេះឃើញមានកង់នេះកង់កង់ជាកង់ទៅឲ្យជួជិះមកតើអូមានឡានតើអូសូនីគាត់មកខាងអន្តរជាតិ UCN នេះបងនេះប៉ោគាត់មកពីទទួលអប្សរាអូធំអាណាមកដល់ហើយនេះអេមមិនដឹងថាទីនៅបាងកកចប់បណ្ដោយអូចាញ់នេះនេះប្រហែល3 4ថ្ងៃដល់ទាំងអស់ហូតមកអេមបានតែនៅនឹងហូតអូចោលណាធំមកកងមិញអាមៀមមិញដកកោប៉ាន់ណានឯងក្លែកមកចុងងាកងាកកោមកចុំអីងាកទៅវិញងាកមកវិញទៀតចាចង់ផ្អើលវាដែរងឹតងឹតអូស្អាតមែនតើហើយនៅទីនេះមានកន្លែងច្រើនមែនតើដាក់មួយថ្ងៃអត់ទាន់ចប់
ីហ្នឹងឯងបងប្អូននេះខ្ញុំច្រឡំថាដើមថ្នោតនៅខ្មែរយើងមែនទេនេះដឹងដូងដឹងថ្នោតដឹងស្អីទេមើលស្រុកថ្នោតដើមទីដើមដូងផ្លែនេះផ្លែស្អីគេស្លាវិញដឹងស្អីគេប៉ុន្តែដើមខ្វិញហ្នឹងហ៎គេជាគេកាត់ហ៎ទៀតយើងហើយជាចាំចាំមួយជាងនេះគេនេះមួយគេផ្អើពុំមកអាយ៉ាងមិនបានញ៉ាំទេញ៉ាំហើយទេមិនបានមិនញ៉ាំមិនញ៉ាំជាចាច់ចាញ់ធំខ្លាំងអាចសັດគេសាលូនឹងនៅទីនេះមានអារម្មណ៍ថាតើវា fresh ម្យ៉ាងក៏ប៉ុន្តែយប់ឡើងខ្លាំងសັດយំតិចដូចអ្នកនរលើយើងគេចាច់គេចាច់ពេញហ្នឹងហើយយើងអត់ធ្លាប់លើសម្លេងហ្នឹងជឿគេអត់លុយនឹងហើយម៉ោងប្រហែលជា8យើងចាប់ដើមចេញទៅបាយធ្វើសិក្ខាសាលាវិញពីបន្ទប់គេបើកប្រាប់ឡើងមកយ៉ាសុខខូលតែសាប់ទាំងអស់ទេហើយលឿងស្អាតចុចចិត្តបលើដាក់ស្បែកជើងអូប្រាប់ឡើងហឡូអរគុណសុខស្ងាត់អរគុណគេចាយចាយចាយតែខ្ញុំ
មិញបានគេលើឥឡូវហាត់ប្រាណពីសិនចាំមើលចាំមានឯខ្លែចាំថតត្រង់មួយទៀតខិតហើយនេះក៏ត្រាប់មុនដែរតាមប្រកាសមកមក4ជាង75ហើយได้ evidence មកឲ្យเราอยากรู้เลยโอเคនឹងហើយឥឡូវនេះបន្ទាប់ពីចប់សិក្ខាសាលាឥឡូវម៉ោង4ជាងហើយឥឡូវចាំបងបងគាត់ជួយទឹកមិញសិនតោះមកខ្ញុំដើរហាត់ប្រាណជាមួយពួកគាត់ពួកសាតែមួយថ្ងៃហ្នឹងអង្គុយពេញមួយថ្ងៃទៅវាអត់បានធ្វើចលនាឯខ្លះឥឡូវនឹងចាំពួកគាត់ខ្ញុំដើរបានមកជុំឲ្យបែងយើងមកសាយឥឡូវនឹងចាំពួកគាត់ដើម្បីដើរមើលជុំវិញសួនក្នុងទាំងអស់គ្នាបាញ់មិញហើយចង់ជួលកង់ជិះកង់ជួលមួយថ្ងៃជិះមួយថ្ងៃហ្នឹងគេគិតថាសបាតចាំសំខាន់សំខាន់បងវិភពគាត់អត់ចេះជិះកង់ទេអញ្ចឹងត្រូវទាំងអស់គ្នាហ្នឹងគឺត្រូវដើរកំដរគាត់ដែរអូខេវាលទីខមមែនតើយើងដើរនឹងដើរមិនអស់ទេចេះដើរទៅអត់ស្គាល់ទេចេះដើរដើរតែមិញដើមផ្លែតែដើរតែប៉ុន្តែបើសិនជាកង់បើសិនជាពួកខ្ញុំងើបជិះមុនម៉ោង9ព្រឹក free តែពី2ម៉ោង2ម៉ោងមកបានទេពីព្រឹកពីម៉ោង1យប់ដល់ម៉ោង9ព្រឹក free តែពីម៉ោង9ព្រឹកធ្លីដល់ម៉ោងឥឡូវនេះគឺ50បាតជីមកឆ្អែតអញ្ចឹងយើងមកមួយយប់យើងងឹបជីមកអត់លុយទេអូចូលទៅធ្វើថ្មីទៀតខ្ញុំធំមែនតែនហ្មងកន្លែងយើងដេកនេះផែនទីក្នុងពន្យាធំមែនតែនហ្មងមានសัตว์គ្រប់ពន្យាដែរអូនេះកន្លែងយើងអញ្ចឹងនឹងនេះឡើងយើងដីនេះផ្ទះស្ះទឹក
ឡើងយើងដើមឡើងយើងដើមមុននេះនេះឡើងឡានេះយើងចូលនេះយកផ្លែនេះយកផ្លែនេះយកនេះយកហើយយកហ្នឹងអូនេះមានស្អីស្អាតបងនេះ B ទៅដល់នេះអូខេអារនេះមើលមើលខ្លួនសត្វនេះមួយសិនជួយគេមិនសត្វអីគេជួនស្មៅបានទេអត់អីទេអូតាណៃនេះសេគេសេសេសតាណៃចោលគ្នាបាត់អីអូធំអត់ដែរអូយដល់អានេះដើមមកគេនេះលើកថ្មោតស្លឹកថ្មោតស្លឹកហ្នឹងស្លឹកថ្មោតតិចដងតិចអូឈ្មោះអូនេះសួនគេដែរក្រេនដែរផ្លៃផ្លៃប្រកែប្រកាត់មិនដូចទៅផ្សេងហ្នឹងទៅអូនេះផ្លូវធំតាបងនេះផ្លូវធំតាជាចាជាចាមកយកដេកគ្នាបានទេអឺបើនិយាយទៅខ្ញុំដើមជុំនេះវាមានអារម្មណ៍ថាពេលច្រើនឃើញសត្វតែសត្វស្លាប់ចុះនេះសេកនេះកងោកនេះឆ្លាំតែយកជាចាជាចាមកផ្ទះមកផ្ទះធំនេះសត្វសត្វបងរ៉ៃរ៉ៃឡើងសត្វសត្វសុំឯតានេះសត្វនេះខ្លះហ្នឹងទាំងអស់ទាំងអស់ជាចាចជាចាចពេញទាំងអស់ភ្លេងចាអីស្តាប់អីមកអីមសង្ស័យជាប់កូពីរ៉ៃទៀតទៅក្នុងអាភ្លេងដែលចូលនេះអានេះប្រហែលជាកងោអូអានេះទៅកប្រុកអូទីចាមកគួយអូយមកខោត្រូវយកវិញហឺខោត្រូវយ៉ាងហែងខែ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 ខបាទតោះអីស៊ីអាបុតចេញគេគាត់ជីកកង់បុតអីបាយគេសាច់គេដាក់អញ្ចឹងក្រៅតាមរត់ទៅណាទៅមើលប្រះនេះប្រះហ៎ប្រះប្រះហ្នឹងអូនេះដើរធំមែនតើតែមកឡើងក្តៅវាចេញចូលក្នុងអោនោះដើរទៅវាចូលក្នុងហើយមកតើតែយើងអូនោះ3 4ណាច្រើនច្រើនច្រើនណាយ៉ាងណៃ4 4ក្បាលធំធំមែនតើ120 30គីឡូទេណាអឺនោះបន្ទប់ខ្ញុំគេងនេះនោះអឺទី7បរាប់ពីដើមមកពីចុងនោះមកទី7បន្ទប់ទាំងអស់វាមាន9បន្ទប់ហើយនឹងបន្ទប់ប្រជុំមួយទៀត10អញ្ចឹងខ្ញុំនៅបន្ទប់ទី7អូខេ
នេះគេអូតូអាហ្នឹងទៅច្រឡំចាប់យកទៅមួយចប់អឺឆើតមែនតើសសយ៉ាងណាបងហេចូលមកណាហេតាប៉ិពីចេះនិយាយបើតែយើងអត់ចេះនិយាយបើវាតែវាមិនចេះនិយាយខ្មែរចេះនិយាយថៃចេះមែនតើអ្នកនរនេះ What's your name? ចេះ What's your name? អូណែស្អាតណែស្អាតHello អត់ខ្លាញ់ទេណាខ្លាញ់លេងខ្លាញ់អើសัตว์នេះសោះអត់ខ្លាញ់ទេអស់ហើយចិញ្ចឹមដឹងពីទួយទួយមកហ្មងដឹងកាត់យកមកពីប្រទេសណាខ្លាញ់ឡាមួយរត់រត់ដែរហ្នឹងនេះបងសោកយើងខ្ញុំយល់ថាវាមកកន្លែងនេះចំទីតាំងកន្លែងខ្ញុំចូលចិត្តហ្មងចំតែសัตว์ខ្ញុំចូលចិត្តហ្មងនេះយកសัตว์ឡាសัตว์ទាំងអស់ចាប់ចាំលេងទៅណានោះអានេះគេហៅអីគេសេចសេចអាសេចសនអាសេចឯណាចង់នាំចេញសៃអាសាត្រូវស្អាតទៅនេះគេគេពងស្នេហាគ្នាគេពងស្នេហាគ្នាអូនេះបើមនុស្សយើងវិញគេហៅបើមាត់គ្នាណាវាជាប់ត្រង់ច្រើនអូនោះធំណាស់អូនេះពុះខ្ញុំខ្ញុំមកទៀតអានេះសាប់អីគេនេះដកហ្នឹងមែនតដកឯងមែនតដកឯងមែនតដកឯងគ្រីលគ្រីលចុះនោះយើងមកអងអងតែមុនទៅដេកចាំថតនៅតកែវពីយប់3យប់អត់បានថតបានលេងមកថតបានឲ្យស្គយគេសាក់ដាក់ឯនេះកងដាក់លេខជើងទៀតហ្នឹងនេះឃើញអស់គ្នាច្រើនមែនតើអានេះសាត់គ្រីលហ្នឹងហើយគេមុនខ្ញុំដេកចាំថតនៅតកែវតែខ្ញុំផុសក្នុង Facebook ថាវិញផ្លូវវិញលើទឹកហ្នឹងចាំថតសัตว์ហ្នឹងឥឡូវបានមកថតនៅថៃស្គយពេញអូអានោះលើស្អីគេក្រហមតែតជួក្រហមក្រហមអីគេនឹងសัตว์គេហ្នឹងបាកុកគេអ្ហ៎គេកុកគេក្រហមហ្នឹងនេះពេញអស់នេះអូអូព្រូណារណៃនោះកុកក្រហមថ្ងៃមុនខ្ញុំទៅថតនៅថតនៅតកែវហ្នឹងហើយទៅដល់តកែវដេកចាំពីយប់ថតបានទេជីកទូកជីអីហើយមកឃើញនៅស្គយពូសัตว์នឹងវាប្របាករោវាប្របាកចាំថតវាគឺក្នុងព្រៃជ្រឹងដេកដាក់កាមេរ៉ាចាំថតវាពីថ្ងៃដែលខ្ញុំផុសក្នុង Facebook ថាខ្ញុំវិញក្នុងទឹកវិញនៅទៅវិញគេដល់តំបន់សេទៅជាចាយយ៉ាងណាវាយកមាត់វាយកមាត់វាដើរហ្មងបាទយើងបាយវាអត់សេរីភាពវាទូទៅ
អើប៉ិនប៉ិនតែមិនមិនល្អប៉ិនប៉ិនតែមិនមិនល្អទូចពេកដូចឈឺហងអីបាក់ដៃលើជើងដៃនេះស៊ីអានេះវាស៊ីសាច់ស៊ីគេស៊ីអាក្របក្របនេះក្របអីគេក្របខាជុករត់តើប៉ុន្តែវាស៊ីក្របអាលីទុកស្បងឆ្លាតចេញមកពួកនេះឆ្លាតឯងស៊ីសាច់ទុកស្បងហ៎ជីវិតមិនដែរជីវិតវ៉ូមើលអាសាខ្លាំងខ្លាំងលើម្ដងមកអាពីស្អីលើលើមែនស្ដីឲ្យគ្នាមិនគ្នាអូកន្លែងណាទូសេចអរេអូនេះសម្រាប់កន្លែងលើងអាលើងគាត់លើងអាព្រោះខ្ញុំលុបខ្លាចព្រោះគាត់ចង់ហៅចេញតែគាត់រត់រួចបាយបាយទៅខាងដល់លើក្រហមទៀតអើយស្នប់ចិត្តហ្នឹងហ៎អីមើលខាងខាងមើលតែតែតែចូលអូនេះធំម៉ែវ៉ាក់អូតែវាយកមាត់វាយកមកទៅខាងធ្វើដូចដៃហ្នឹងហើយខ្លួនបបែនេះអូអានេះវាមាននៅក្រោយនៅទៀតតបហ្នឹងហើយនេះវាមាននៅក្រោយនៅទៀតតបអត់ដាទៅអត់ទេប៉ែអានេះប៉ែសាក់វាលុបបែចូលមើលបែតោះចូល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 យើយល់ដឹងសាក់ដើរតែមកជុំអីសិតភាកច្រើនសិតសេកទាំងអស់សេកគ្រប់សាស់គ្រប់ជាតិវាហ្មងអានេះជួយបាត់បាត់ជួយបាត់បាត់ហ្នឹងបាត់បាត់ទៅទៅហ្នឹងចូលទៅដើរឡើងគេដាក់ចំណៃគេមកជួយដើរដើរចូលជួបក្ពើម្បាក់វេទនាឡើយទៅទៅវិញទៅកុំដើរដើរចូលអាក្ពើមកសូមបញ្ចប់តែដំណឹងចុះពីព្រោះថាពីទៀតខ្ញុំមួយទឹកខ្ញុំអីហើយថ្ងៃស្អែកខ្ញុំនឹងចុះទៅត្រីបខ្ញុំចុះទៅ trainer នៅទីតាំងផ្ទាល់ពីសិក្ខាសាលាដែលខ្ញុំរៀនទឹកមិញហ្នឹងយើងនឹងចុះទៅទីតាំងផ្ទាល់យើងចាំស្អែកខ្ញុំនឹងថតទីតាំងផ្ទាល់តទៀតឥឡូវសូមបញ្ចប់វីដេអូថ្មីចុះអរគុណច្រើនសម្រាប់ការទស្សនាបាយបាយ